បាទទូរទស្សន៍ជនយើងខ្ញុំសូមអនុញ្ញាតជម្រាបជូនព័ត៌មានសំខាន់សំខាន់បន្តទៅមុខទៀតព័ត៌មាននៅត្រូវជម្រាបជូននៅពេលនេះតេតិនទៅនឹងមន្ត្រីមួយចំនួនបានលើកឡើងក៏ដូចជាមិនពេញចិត្តចំពោះការដោះដូរស្នាក់ការគណៈបកស្រុកទៅកាន់ឆ្ងាយពីកន្លែងទីប្រជុំជនដោយសារតែគាត់លើកឡើងថាទីមួយចំណាយលើថ្លៃសាំងម៉ូតូច្រើនឬក៏សាំងឡានច្រើនទី2ខ្លាចជួបនឹងហានិភ័យផ្សេងៗអញ្ចឹងសូមបង្កល់ជូនកញ្ញាសេនីជម្រា
quạt có bàn để đăng thả đây lâu mới cái lại để khai bàn cầm nót tục xùm rạp sang sang tí xin ạ các bạn sọc xùm rao để mình tí tăng nên các nông phùm chúc xin cách xùm rao ông còn xùm rao ông khai để đòi mình cháy ca bị đam khai về chạy ca cả lò mọ ní cư tựa bàn bàn trây nên các nông khai mà nẹ lụa tạo áo chú muối thua chạy ca mà sật hai bữa tụi bay chia tì tăng nô mình đây chung đến rồi dạo đây mình chọn mình chi thưa vơ phong cục cục nhà này đây hai ca luôn tạo cho mua như chị thân nâng cao đầu tì tăng thầm mấy tài căn đầm bọn đầy lộ áp vật thầm mấy đại bị mạng khăn nông cao đầm ná tăng mộ đại bà chôm tình năng cụ thân hạ trả trò lục xâm bình chương bàn để đăng thạc đầy lộ mươi cửa lãnh ni lục bàn tinh đầm bông bì lục thân nô áp tài tạ áp vật cửa nông cha hai đô tơ cửa lãnh xê đầy minh cãi cửa phía bí thân hạ đất nôm cho chuối khát nâng áp tài tạ ai chất đom áp vật khát tâm trắc đầy chung mô sọc nơi ô xe mạch chia mà chạc cả một sật nơi khăn ông ca tinh đầm bông hai rụp lô cư chia mà chạc tìp nơi khăn ông đầm lại buôn mơn đờ lạ em rịch chạp tay đây cái miền tâm hôm tỏ tân mà phải bằng bí cái biệt bằng bầy mát hay bằng đói xam sập bằng bầy mát trong này lộ ôn giúp hẹn áp bí ba cổ rộng xâm rộng cậu ba mình chạy đá tha ca sna sông đọt độ đầy lộ để mình cùng rộng sáng sáng tiên nạng ca bạ sở khả lưu cư lưu mình bạn đăng xì trong đời tế bố viết chỉ được ả tế tạ ca là cư cả lang muốn về đề lốt cho căn đầm này hay được khăn ông bình chi xa đập bơ phô án cổ rộng co mình miên cho bình cho lòng bí thi tăng hệ và chẳng hạn cũng ở khang chủ nhiệm rồi vào đây rồi có khang một tay bẹp con luôn nên phải cháy thà ta ở dạng bài tiết cua đọt đô rồi gọi như nè cô nói lấy xong một to bẹp con từ nâng bà nhà hà bị say vô thi rồi viên bà tê pi rồi viên Campuchia nâng Việt Nam một tay chọn cua của xuống cà phê lục bàn lực làng thà chúng nó xa mà kỳ phim cứ chưa sẽ là mũi đỏ rừng mòm xâm rạp thư áo bà tê tèm mũ chuyên chua từ rô ca áp vọt chuyên lươn tèm vì sai vô thi vì sai này vô bái nâng xót để xót tam rì ạ ca rừng chùm nón tùm đẹp đồn khí nâng chui khí nê tùm bình chùm màu lại thay khăn hoa ca xung bốt xung nóng stôp vị miên rùm lực khôn vì rẻ dụt chôn tại lý Campuchia Việt Nam ca vị chân nằm bọn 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 Adam và bạn rốt thông bản trái, rốt thông bản trái của xuân cả phía chết bản lực làng tha Campuchia Việt Nam nâng miên ở trong non xa mà kì phiếp mất tập phiếp thê tập phiếp đại chiếc bởi bây ní thu lọc miên tăng tại vì dù lông nằm bảo hai nơi tại bản to chui đo Campuchia bởi đôi chiếc bóng bóng vì xe nó cứ vì xoay nhiều bái của đồ chiếc dù thiê riêng con toa bởi tầng bì hai Adam bàn bởi thay em tha trong non xa mà kì phiếp ní cứ khai tầng bí bàn riêng trong ở miền stôp với đại dụng được chốn đập bây bằng to cho bố tư bóng cái phiếp tùm nhận đồng nông ở căn tài lộ bà xa nâng cả sắc xa lừa cả nghe bị chui khí nha từ vinh từ mô lực bị xay nhưng chẳng tí có lo máu dụng được chốn cái đồ chìa dụng tập phùm phía tí pram này còn tuộp bởi chế chôn Việt Nam thuộc bàn chui bật đồ bật đá đó vì xa dụ thiê chui từ đó là kia rộp tập báo xâm rạp phương cả nghe ở kia sản nơi rồi bỏ hỏi con tốt được khai thật tương trang hỏi bàn chỉ chẳng khó mà hỏi đai nơi bên nó cứ con bố lê đọc rám của xuân cả bị chết này con tốt bởi tế Việt Nam bàn rung khía có sang nơi miền đồng lực quân vì đại dụ chôn tệ lý Campuchia Việt Nam trong lai nơi thạp bị cao bà màn chìa chuyên đọc rám mơ nụ lan dòng bích thaym tiết nơi khôn phùm xa phùm bà chống xong cắt bạc bát krong khai sân trai ồ, điệp chấm kênh xã hạ phát bát khai bên khai đường bì ồ, cun, xong xin niên bà to tiền chạy lên đây dương mình to từ khang khai bản đồng mọi nơi với cư miên sơ xa nơi sơ châm luôn đọc bày thế nạp này phía xã ổng lê rồi bỏ sơ cam vị thị Amerikan sẽ là châm này tư tơ ổng đã chết đủ biết cái tựa bàn bà rụp vị thị ọp ọ tư viên sân mà nụ đọc thân nụ chạy đà là lô nền dụ cực rộng xa lan nâng nạ cổ chạy hai miên cao cho ruông bì kỳ nạ thập ở đây lụng nguồn sát bà rì anh nhà ông sẽ là đồng bông khai hay ruông tiền ảnh nạp chị bà bông đà nạp chị bà bà sơ nâng bà mạng លោកអ្នកម៉ាងនាយកកម្មវិធីភាសាខ្មែរនៃសាលាចំណេះទូទៅបានថ្លែងថាថ្ងៃទិវាសិទ្ធិមនុស្សដប់ធ្នូគឺជាថ្ងៃដ៏មានសារៈសំខាន់ដែលប្រទេសនានាលើពិភពលោកប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំនៅក្នុងនោះប្រទេសកម្ពុជាក៏ធ្វើពិធីនេះដែរលោកបន្តថានៅក្នុងនាមជាថ្នាក់ គ្រប់គ្រងតំណាងឲ្យសាលាចំណេះទូទៅក៏បានរៀបចំប្រពៃទិវាសិទ្ធិមនុស្សអន្តរជាតិនេះគឺជាខួបលើកទី66នៃការរំលឹកទិវាសិទ្ធិមនុស្សហើយពិធីនេះត្រូវធ្វើឡើងនៅក្នុងគោលបំណងឲ្យមនុស្សគ្រប់រូបយល់ដឹងពីសិទ្ធិមនុស្សព្រមទាំងចេះប្រើប្រាស់សិទ្ធិរបស់ខ្លួនឲ្យបានត្រឹមត្រូវតាមច្បាប់ដើម្បីកុំឲ្យប៉ះពាល់ទៅដល់សិទ្ធិអ្នកដទៃ
Hai cầm miên cài chơi chị thập đấy lục nôn san bị ở nhà om sẽ là khát cha sẽ là đồng bóng khát các bạn prap tha menu chết cái cạn miên sệt cột giang từ lùm từ lia đá sệt tiếng nuôi cái miên sệt urin miên chui vật sệt tụ ban chấm nhận đăng sệt bên tranh mặt tệ sệt chọc qua miên nắng sệt cho đuôi nơi khi nông cá vườn ở dụng mai ni ni lại nắng nặng té sệt tiếng ăn nuôi cứ thật nơi cào cá cột cột đá chập bập tiếng ọ ba sao tại đi đo thập ba chặt cúc thà vì say thôn thì menu cứ chia cho mọi mối đo sầm khán không ca giờ tụ bút bút chế nơi lượt tìm xá nơi lượt cha om trả chiên ទីខាងវិស័យអប់រំឯកជនទាំងរដ្ឋឯកជនគឺលោកបានសម្រុកក្នុងការធ្វើម៉េចសម្រួលក៏ដូចជាបណ្ដុះស្មារតីទៅដល់បងប្អូនជាកុមារាកុមារីដែលជាទំពាំងស្នងរស័យដើម្បីប្រគួតប្រជែងជាមួយប្រទេសគេនៅថ្ងៃខាងមុខនោះនឹងជឿអបសារសម្រាប់វិស័យអប់រំអគុណសូមអញ្ញាបតមួយទៀតនៅក្នុងរយៈពេល11ខែឆ្នាំ2019នេះបាទការងារក៏ដូចជាកិច្ចការងារពាណិជ្ជកម្មរបស់កម្ពុជា បាទការងារក៏ដូចជាកិច្ចការងារពាណិជ្ជកម្មរបស់កម្ពុជាគឺមានការកើនឡើងប្រមាណជា16%ពីឆ្នាំ2មួយឆ្នាំទៅមួយឆ្នាំនៅក្នុងរឡងពេល11ខែដំបូងនៃឆ្នាំនឹងហើយនេះបញ្ជាក់ទៅតាមការលើកឡើងក៏ដូចជាពីទិន្នន័យរបស់ក្រសួងពាណិជ្ជកម្មក៏ឡងទៅហើយនិយាយពីបញ្ហាទំហំពាណិជ្ជកម្មរបស់កម្ពុជាគឺមានចំនួនសរុបរហូតដល់16កដោសញ្ញា65លានដុល្លារសរុបវិញ បាទហើយក្នុងអំឡុងខែមករាដល់ខែធ្នូនឹងដែលបានកើនឡើងប្រមាណជា16%ចាប់ពី14កដោសញ្ញា32ពាន់លានដុល្លារអាមេរិកក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនអញ្ចឹងទីកម្ពុជាយើងបាននាំចេញផលិតផលកសិផលស្មើនឹង7.07លានដុល្លារអាមេរិកដែលកើនឡើងប្រមាណជា12%  ពីមួយឆ្នាំទៅមួយឆ្នាំគណៈដែលអត្រានាំចេញទំនិញនៅក្នុងចំនួនទឹកប្រាក់សរុប 9.56 ពាន់លានដុល្លារអាមេរិកដែលបានកើនឡើងប្រមាណជា16%  ក្នុងមួយឆ្នាំហើយកម្ពុជាយើងក៏បាន នាំ ចេញ ទំនិញ នៃ ផលិត ផល ប្រភេទ រោង ចក្រ កាត់ ដេរ ផលិត ស្បែក ជើង មាន ចំនួន ជាង 80% នៃ ផលិត ផល នាំ ចេញ សរុប ហើយ ក្នុង នោះ គឺ ដៃ គូ ពាណិជ្ជ កម្ម សំខាន់ របស់ កម្ពុជា យើង មាន ដូច ជា បណ្ដា ប្រទេស នៅ តំបន់ អឺរ៉ុប សហរដ្ឋ អាមេរិក ចិន កូរ៉េ ខាង ត្បូង ជប៉ុន ថៃ វៀតណាម និង ប្រទេស សិង្ហបុរី រួម នឹង ម៉ាឡេស៊ី ជា ដើម ហើយ ជាង នេះ គឺ ខាង មន្ត្រី ពាណិជ្ជ កម្ម លោក បាន សន្និដ្ឋាន តតទៅថាការលូតលាស់នេះគឺនឹងធ្វើឲ្យកម្ពុជាយើងមានភាពល្អប្រសើរជាងមុននៃស្ថានភាពសេដ្ឋកិច្ចទាំងការពង្រីកពាណិជ្ជកម្មជាមួយនឹងប្រទេសដទៃទៀតអញ្ចឹងយើងរឿងល្អប្រសើរសម្រាប់ការនាំចេញនាំចូលហើយមានកិច្ចសហប្រតិបត្តិការដោយសារតែប្រទេសយើងមានសុខសន្តិភាពល្អប្រសើរអញ្ចឹងសូមបន្តចាឥឡូវនេះយើងបន្តព័ត៌មានជាបន្តទៀតតទៅទៅនឹងបញ្ហាអំពើហិង្សាអំពើហិង្សាចាដោយសារតែឥឡូវនេះគឺមានការលើកឡើងថាបរិសុទ្ធនឹងក្
ដែលបានបង្ហាញថាលោកស្រីរស់សុភាពនាយិកាអង្គការ លោកស្រីរស់សុភាពនាយិកាអង្គការ But I look straight by my jet hamper, hung sack, up room, panya, sock of pip, catch a room, no set a kite, nung with some up pip, yen, dun, a campuchia, no tamin, complete home, let your panya does some canter, does rye, hatchy beset, catch a room, robust a train and cook man, and can we set up room, no min complete poor. Shall I top the nung panya, calonic, along mock, uncle get see me, bansack, catch a mood, I could rip jam, I mean, cat and what, and would send ya see dog. The bite monk got a mean, catch pip, sat, and at jet the wheel, near and what can be people, and set up nice a tray, then look and post a tray, Joe room, towards. សេចក្តីសម្រេចចិត្តថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីចែករំលែកឧបសគ្គដំណោះស្រាយនិងប្រមូលនៅយុទ្ធសាស្ត្រនិងអនុសាសន៍សម្រាប់ដាក់បញ្ចូលនៅក្នុងសេចក្តីព្រៀងផ្នែកយុទ្ធសាស្ត្រនារីរតនៈទី4ហើយក៏សូមរំលឹកថាកន្លងមកគឺដំណើរសហគមន៍អាតហុកក៏បានប្រាប់ដឹងថារដ្ឋបាលពេលនេះបញ្ហាយេនដឺនៅកម្ពុជាគឺមានភាពល្អប្រសើរហើយជាពិសេសតកតងទៅនឹងក្របខណ្ឌគោលនយោបាយទប់ស្កាត់អំពើហិង្សាលើស្ត្រីនិ
ដែលអាចធ្វើឲ្យមានការប្រែប្រួលស្ថានភាពរបស់ស្ត្រីប៉ុណ្ណោះទេថែមទាំងចូលរួមជួយចំណែកជួយចូលរួមចំណែកនៅក្នុងការជំរុញគោលដៅអភិវឌ្ឍសហសវត្តជាតិទាំង 9របស់កម្ពុជាឲ្យទទួលបានជោគជ័យផងដែរ
បាទអរគុណទ្រូទស្សនិកជនជាទីគោរពរាប់អានយើងខ្ញុំសូមអនុញ្ញាតសម្រាប់បន្តិចសិនវគ្គក្រោយផ្ដល់ជូនភ្នាក់ងាររាយការណ៍តាមបណ្ដាខេត្តមួយចំនួនទៀតបាទ នេះគឺត្រូវបានលោកកោះយកចេញដែលករណីនេះគឺប្រជាពលរដ្ឋមានការព្រួយបារម្ភចំពោះការហូរច្រោះបាក់ផ្លូវជាតិលេខ 53របស់វសាប្រសិនបើមន្ត្រីជំនាញមិនមានការទប់ស្កាត់ទេនោះចាហើយម្យ៉ាងវិញទៀតហ្នឹងការចាក់ដីខ្ពស់ជាចិញ្ចាំផ្លូវសាធារណៈគឺអាចបង្កជាបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅពេលខាងមុខជាមិនខានបាទលោកកែពៅប្រធានមន្ត្រីសាធារណៈការនិងដឹកជញ្ជូនខេត្តក្រោយពីទទួលបានព័ត៌មានខាងលើនេះគឺបានចាត់ទុកការចាក់ រំលោភចាក់ដីរំលោភយកចិញ្ចាំផ្លូវសាធារណៈរបស់រដ្ឋនឹងគឺថាជាអំពើខុសច្បាប់ហើយលោកនឹងចាត់តាំងឲ្យក្រុមការងាររបស់មន្ទីរចុះទៅត្រួតពិនិត្យនិងធ្វើកំណត់ហេតុជាក់ស្ដែងនិងមានវិធានការទប់ស្កាត់ហើយក៏មិនអនុញ្ញាតឲ្យម្ចាស់ម៉ាស៊ីនកិនស្រូវខាងលើនេះរំលោភបំពានយកចិញ្ចាំផ្លូវសាធារណៈរបស់រដ្ឋតាមទំនឹងចិត្តនៅឡើយហើយប្រជាពលរដ្ឋនៅក្នុងភូមិចំការតាម៉ៅដល់ក៏បានដឹងថាថ្មីនេះនៅខាងមន្
ដែលគេច្បាប់គេអនុញ្ញាតឲ្យសាងសង់ឬក៏យ៉ាងណាអញ្ចឹងទេបញ្ញាសិនេះសូមបន្តរឿងខ្លីមួយរឿងទៀតចុងក្រោយចាឥឡូវនេះចូលទៅរឿងជាបន្តទៅទៀតហើយរឿងមួយនេះចាគឺលោកខាត់សុផតប្រិយអញ្ញារងអមសាលាដំបងខេត្ត ចាគឺខេត្តកម្ពូតចាបានចាដឹកនាំកម្លាំងកងរាជវរហាត់ខេត្តព្រមទាំងមានបញ្ជាផ្ទាល់ពីលោកឆេងហួយប្រារីអញ្ញាសាលាដំបងខេត្តខេត្តកម្ពូតហ្នឹងគឺចោះឆៃឆេផ្ទះលោកទឹកកំស្រេងមានបញ្ជាការសឹករងខេត្តកម្ពូតគឺរកឃើញឈើចិត្ត 1 ម៉ែត្រគូបចាដែលលោកទឹកកំស្រេងបានចាប់ពីឈ្មួញដែលកាប់បំផ្លាញពីតំបន់ទឹកឈូងយកទៅទុកនៅក្នុងផ្ទះរបស់ខ្លួនហើយមិនបានប្រគល់ទៅឲ្យមន្ត្រីជំនាញទេលោកខាត់សុផតប្រារីអញ្ញារងអមសាលាដំបងខេត្តកម្ពូតគឺបានដឹកនាំកម្លាំងកងរាជអាវុធហត្ថខេត្តកម្ពូតព្រមទាំងមានបញ្ជាផ្ទាល់ពីលោកចាឆេងហួតប្រារីអញ្ញាប្រារីអញ្ញាសាលាដំបងខេត្តកម្ពូតចុះឆែកឆេផ្ទះលោកទឹកកំស្រេងមានបញ្ជាការសឹករកខេត្តកម្ពូត
ដែលមានបញ្ជាផ្ទាល់ពីលោកឆេងហួយប្រីអញ្ញាខេត ចាឲ្យលោកខាត់សុផលប្រិយអញ្ញារងដឹកនាំកម្លាំងចាឲ្យលោកកបាមច្ច័យនឹងទៀតថាឈើដែលរឹបអូសនេះគឺជាប្រភេទឈើប្រណិតគឺមានចំនួន26ស្លឹកគឺស្មើនឹងសូន្យក្បៀល583ចាត្រូវបានមន្ត្រីជំនាញយកមករក្សាទុកនៅខណ្ឌរដ្ឋបាលប្រិយឈើកម្ពុជាឲ្យចំណែកលោកទឹកកំស្រេងក៏ត្រូវបានប្រិយអញ្ញានាំខ្លួនទៅធ្វើការសាកសួរហើយនៅពេលនេះ បាទអរគុណទ្រុទស្សនិកជនយើងខ្ញុំសូមអនុញ្ញាតសម្រាប់បន្តិចសិនវគ្គក្រោយបន្តជូនព័ត៌មានសំខាន់ៗបន្តទៀតបាទ